នៅក្នុងល្ងាចនេះជាថ្ងៃ8កើតខែបតមាសានឆ្នាំមុនីឆត្វាស័កពុទ្ធសករាជ2546នៅក្នុងពុទ្ធមណ្ឌលដែលយើងនាំគ្នាទៅសមាធិតាមពេលស្នេហ៍របស់ហ្នឹងបៀតអង្គសមាធិមានបទបល័យលោកោថាទិសិតតេបាលង្កណពុចិត្តវាចិនកាយយ៉ាងបនិធិយៈបរិមុខខੰតតិនបតតេវាតោសតវអសតេសតោបសុតេគឺពុទ្ធចារ្យនោះថាពុទ្ធបរិស័ទនៅក្នុងសម័យដែលអង្គសមាធិគឺត្រូវអង្គុយតែស្នេហ៍សំកល់កាយឲ្យត្រង់មានមុខអោនចុះទៅរកកម្មដ្ឋានប្រមូលចិត្តប្រមូលស្មារតីដាក់ក្នុងទ្រូងហើយលើកឡើងរំសឹងដឹងនឹកចរដង្ហើមចេញចរដង្ហើមចូលតើយើងស្ដាប់ព័ត៌មានមានប្រយោជន៍យើងបានសមាធិផងយើងរំពឹងដង្ហើមចេញដង្ហើមចូលយើងស្មារតីកំណត់ដឹងនៅដង្ហើមចេញហើយនៅដង្ហើមចូលពេលណាដល់ដង្ហើមចេញវិញដឹងថាចេញវិញពេលណាដល់ដង្ហើមចូលវិញដឹងថាចូលវិញនឹងយើងស្ដាប់អំពីអនាបានសតិអញ្ចឹងព្រោះអនាបានសតិនេះនៅពេលណាយើងខំប្រឹងចម្រើនទៅទីនោះគឺយើងបានសតិស្មារតីក្នុងសន្តិជញ្ញៈញាក់ភ្លេចក្រើនវង្វេងក្រើនដល់ពេលរលឹកដំណើរចេញចូលទៅទៅជាមនុស្សចងចាំក្រើនលែងភ្លេចលែងវង្វេងនឹងគឺជាលទ្ធផលទី1នឹងគឺយើងដូចថាទៅដើរមកយើងអាសាទឹកស្មារតីអាសាវិញអញ្ចឹងដល់ពេលយើងខំប្រឹងរលឹកនៅដង្ហើមចេញចូលទៅព្រោះស្មារតីយើងហ្នឹងមានអញ្ចឹងបានប្រារិយសាវៈមានប្រាសរិយបុត្រជាដើមលោកោថាប្រពន្ធលោកោថាសាវៈតថាគតបើទឹកជាអាយុ120ឆ្នាំក៏នៅតែសតិនឹងចំចាំដដែលណាអត់ចេះភ្លេចទេស្មារតីនៅចំចាំដដែលអាយុ120ហើយនៅតែចាំអត់វិញអត់ភ្លេចទេតែស្ ਾਇ ដសាលោកគុណនៅក្នុងអនាបាណសតិអនាបាណសតិនឹងលោកហៅថាជាអរិយធម៌ជាធម៌របស់ព្រះអរិយព្រះអរិយលោកតែនៅក្នុងនៅតែត្រៃនៅក្នុងសន្និអញ្ចឹងប្រារហន្តអង្គណាក៏ដោយលោកចូលចិត្តណាស់អនាបានសតិព្រោះបុគ្គលចម្រើនអនាបានសតិបានសតិតាមបានសម្បត្តិញ្ញាផងហើយនៅជាសុខក្នុងបច្ចុប្បន្នផងនៅជាសុខក្នុងបច្ចុប្បន្នផងនៅពេលណាយើងតាមនឹងហើមចេញចូលជាប់ទៅយើងភ្លេចនៅអ្វីដែលយើងកើតទុក
សេចក្តីសោកក្តីទុក្ខសេចក្តីសង្រេងសង្រៃអ្វីអ្វីដែលយើងកើតទុក្ខពីមុនមកនោះហើយវាជាប់ពីស្ទះវិទេហឋានមកជាមួយច្រើនតែភ័យច្រើនតែរំភើបច្រើនតែមានសេចក្តីសោកដល់ពេលមកចម្រើនអាណាបានទេទៅត្រូវបានទទួលនូវលទ្ធផលដ៏ល្អគឺបិទនិសកសេចក្តីអាចចិត្តសบายចិត្តស្រួលកាយស្រួលចិត្តពលីចិត្តឆ្លាស់មុខឆ្លាស់មាត់នាំឲ្យកើតនៅជាហើយពលៈធម៌ចិត្តយើងមានកម្លាំងចិត្តយើងមានស្មារតីមានការចំចាំមានកម្លាំងដំណាភាពបុគ្គលនឹងបាត់ដីស្កោបាត់ដីភ័យបាត់ដីសក្តិអស់ទៅនេះជាអានិសង្សនៃការឡើងក្នុងការចម្រើននៃអនាបានទេអត្តពុទ្ធលោកពោប្រគោះដល់តកាយពលនេះបកលនៃចំណណាបានទេមិនមែនសំដសឹកចិត្តទេខែមទាំងសកកាយគឺមានអតិធិរោគាធិធិច្រើននៅក្នុងរាងកាយអាចជាបាននឹងគុណបំណាច់អណាបានទេហើយជាចម្បានយ៉ាងម៉េចគឺគេអង្គុយគិតដង្ហើមទៅដង្ហើមចូលយើងប្រមូលចិត្តដាក់ក្នុងទ្រូងមើលអង្គុយឯខ្មិចភ្នែកយកចិត្តដាក់ក្នុងទ្រូងមើលហើយតាំងស្មារតីឡើងពេលណាដកដង្ហើមចេញមកដឹងតែចេញពេលណាដកដង្ហើមចូលដឹងតែចូលចេញវែងដឹងចូលវែងដឹងណាដកដង្ហើមចេញវែងដឹងចូលវែងដឹងនឹងស្មារតីយើងនឹងផងនឹងចាំនឹងចោលនឹងមកពេលណាដកដង្ហើមចេញវែងដឹងតែចេញវែងពេលណាដកដង្ហើមចូលវែងដឹងតែចូលវែងនឹងយើងយើងគយឯងកុំយើងបត់ជើងឯងយ៉ាងគយបត់ជើងបានតែបត់ម្ដងមកកាលមកផ្លែមិនសេតទេអ្នកធ្វើសមាធិនោះតែបើគយដល់មួយយប់មួយថ្ងៃគឺធ្វើអត់បានទេបត់ជើងបានតែផ្លែមិនទេដល់ពេលចុះក្នុងឈៀនទៅធ្វើបត់ជើងមកកើតទេវាសំជាតិចំហកាយវាអត់ត្រង់ណាវាយូរទៅធ្វើជើងយើងមកខាន់អាចខ្លាចទៅជើងខ្វិនប្រភេទហើយបើតែងភ្នែនកំពុងណៃក៏បាក់ណែរៀងត្មៅត្មោណាខ្លាំងវាយើងធ្វើទៅយើងបាក់ដូចកំពុងដៃបាក់ដូចយើងត្មៅត្មោធ្វើទៅគេចាំបាក់ជើងប៉ុន្តែដល់តែគេហាត់អង្គុយហាត់អង្គុយតែងភ្នែនយូរយូរភ្នែនមករៀបផ្សេងវាទៅទៀងដូចថ្មហ្នឹងភ្នែននឹងបានអង្គុយមួយយប់មួយថ្ងៃបានវាអាចតាំងដែរមួយយប់មួយថ្ងៃបានដោយសារបញ្ហាភ្នែនហ្នឹងឯងពោបាលាំងកាំងស្នែនឹងជាទួបាលាំងនឹងសំខាន់នៅចំណុចទៅនឹងនឹងទីសងនៅលើយើងប្រឹងរៀនប្រឹងរៀនអង្គុយតែងស្នែនយើងទម្លាប់អង្គុយសមាធិតែងស្នែនបានតិចបានច្រើននឹងតែងស្នែនទោះតបានខ្លះជាងកោងទៅទៅបាស់គេហិតហិតជាងខាងប៉ុន្តែចម្រើនសកត់ចម្រើនសកត់យូរយូរយូរទៅរៀបណាកាត់ផងលំដៃដៃអង្គុយយើងចុកដៃចុកជើងទៅដូចថាអរិយាបទយើងអត់ស្លំប៉ុន្តែដល់ថ្ងៃក្រោយទៅគឺពេញចិត្តនឹងអង្គុយពេញស្នែព្រោះការអង្គុយពេញស្នែនឹងនាំឲ្យមានថាសុខភាពនាំឲ្យចិត្តតាំងនៅមុំព្រះសម្ដែងថាញាតិខុសតម្លាយអង្គុយពេញស្នែនឯងធ្វើឲ្យបុគ្គលស្វាងល្ងួយដេកស្វាងស្គិលស្វាងចិត្តដែលរួញខ້ອຍ
នឹងគួយតែនផ្លែងបើអង្គុយឲ្យត្រង់តែនៅត្រង់ត្រង់គឺបាត់ចុកដៃចុកជើងបើយើងអង្គុយអត់ត្រង់ទេដោយធ្លាក់ចង្កេះអាហ្នឹងឆាប់ចុកដៃចុកជើងចឹងអង្គុយត្រង់អង្គុយត្រង់នឹងយើងអង្គុយសមាធិបាន15នាទីណាអង្គុយដូចគ្នាទៅនិយាយបានអស់ហើយអង្គុយនៅយើងហាត់អង្គុយអង្គុយនេះអង្គុយបានធ្វើទៀងជើងយើងយកជើងស្ដាំត្រួតលើជើងឆ្វេងទៀងជើងឲ្យថេងបន្តិចមកណាកុំអង្គុយដូចយើងហូបបាយអង្គុយលើកប៉ុណ្ណឹងលើកពាក់អាលើកពាក់ជើងស្ដាំពាក់លើជើងឆ្វេងណាអង្គុយយូរទៅបាត់ជើងចឹងដូចបាត់ជើងព្រះនេះយើងជើងម្ខាងម្ខាងមានតម្លាក់បាក់ចំជើងខាងលើនឹងឲ្យស្មើនឹងកលក្ខក្ផ្លូវយើងណាផ្លូវតកប្រពន្ធជើងមានកន្លែងបត់ហ្នឹងយើងឲ្យចំជើងយើងហ្នឹងមកប៉ះលើចំណុចហ្នឹងកុំឲ្យទាញធូលកុំឲ្យទាញខ្លាំងដល់យើងហាត់អង្គុយហើយដកកាយត្រង់ដកកាយត្រង់ទៀកទៀកណាដកកាយត្រង់ដល់ទៀកនេះណានឹងមើលនិយាយជួយរៀបចំគាត់ណាងអង្គុយបានអីរៀនឲ្យគាត់រៀនអង្គុយគាត់នឹងអង្គុយពេនស្នែនប៉ុណ្ណឹងបានអានសង្ឃច្រើនណាស់ហើយពេនស្នែនហើយចឹងទៅយើងតម្កល់កាយត្រង់ហើយដាក់បាតដៃស្ដាំលើបាតដៃស្ពេងហើយយើងយកចិត្តយើងដាក់ក្នុងទ្រូងហើយដឹកដង្ហើមចេញចូលក្នុងទ្រូងក្នុងខ្លួនណាសតីយើងអមុជចូលទៅក្នុងខ្លួនដកដង្ហើមចេញដឹងតែចេញដកដង្ហើមចូលក្នុងខ្លួននឹងយានយោមហាត់អង្គុយចឹងណាហាត់អុកតាមឆ្នាំស្រួលហ្មងតែពេលអង្គុយសមាធិឡើងគឺចូលចិត្តពេនណាពេនស្រួលណាអាត្មាខ្ញុំកណានគេដើមគឺចឹងដែរខ្ញុំកណាទៅដើមអង្គុយសមាធិអង្គុយបត់គេហើយដល់បាត់ទៅទៅមាននេះបាត់មួយដល់ពេលចម្រើនខ្ចោវាចុះដល់ចុះទៅវាស្អៀងនេះពួកបាត់ជើងវាស្អៀងអញ្ចឹងស្អៀងទៅឲ្យកន្លែងបាត់ជើងដល់យើងដាំប្រគល់ស្អៀងអញ្ចឹងដល់ស្អៀងយូរទៅវាសកត់វាសកត់ជើងមកខាងចង់ខូចជើងមកខាងអូអកើតាអាជើងខាងក្រោមយើងទីតិចដូចតកោនោះខ្លះគឺអាជើងខាងស្ដាំនៅតកោអូនយ៉ាងទៅដូចយើងយកអត្យោគឺគឺអត់បានទេដល់ដឹងខ្លួនឡើងលើជើងងួតទេអាជើងទៅតែងទៅហ៊ានទៀតបើអង្គុយពេនផ្លែនចេះស្រួលណាស់ប្រហែលម៉ោងវាទៅទៅណាគេពេនផ្លែនអញ្ចឹងបានព្រះលោករកឃើញផ្នែកសមាធិលោកថាបលង្កំនិទេសតេអង្គុយពេនផ្នែកឲ្យជន់កាយយ៉ាងតនធិយៈនេះបំកល់កាយដកចង្កេះយើងឡើងបន្តិចមកតលាក់ចុះទៅតូនយើងតហើបន្តិចមកហើយតលាក់ចុះទៅវិញដល់តលាក់ចុះទៅធ្វើឲ្យឆ្អឹងចង្កេះយើងខងខ្លួន
ដល់ផងធូរទៅមិនដូចក៏ផ្លូវពីរហើយតាជាឆ្អឹងថាពីរវាជុំស្មើគ្នាណាគឺថាពីរក៏ផ្លូវពីរវាជុំមកតបអញ្ចឹងស្មើគ្នាដល់ស្មើទៀតអង្គុយទៅស្មើវាអត់មានតណ្ហាសកតណ្ហាទេខាងមុខក៏មិនសកតខាងក្រោយក៏មិនសកតខាងស្ដាំក៏មិនសកតខាងឆ្វេងក៏មិនសកតបើអញ្ចឹងអង្គុយរាប់ម៉ោងណាអង្គុយរាប់ម៉ោងទៅឡើងផ្លែដារីនឹងប្រឡងអ្នកធ្វើសមាធិអ្នកទៅមកទៀនទៅជិះមកទៀនណានឹងធ្វើចឹងនឹងហាំគុយអាចាក់ដើមដកដង្ហើមចេញវែងដឹងចូលវែងដឹងចេញវែងដឹងចូលវែងដឹងយើងដឹងដង្ហើមយើងពេលណាដកដង្ហើមចេញវែងមកដឹងតែចេញវែងពេលណាដកដង្ហើមចូលវែងទៅដឹងតែចូលវែងស្មារតីយើងគឺចាំតែខ្យល់ចូលនិងខ្យល់ចេញបើសិនជាចិត្តនេះវាតិចតែទៅកន្លែងណាទាញមកវិញកុំបដោយណាកុំបដោយឲ្យវាទៅអីទាញវាមកដាក់ក្នុងទ្រុងវិញអាចចាប់វាយកមកញាត់ក្នុងទ្រុងវិញតាមបានខ្យល់ចេញខ្យល់ចូលដកដង្ហើមចូលបានបន4ដកដង្ហើមចេញបានបន4ណាចេញ4ចូល4ហើយក្នុងបន1មានអានិសង5 5 4ដង20ដកដង្ហើមចូលអានិសង20ដកដង្ហើមចេញបានអានិសង20 40អានិសង្គឺអាយុវែងពណ៌សម្បត្តិល្អក្តីសុខកម្លាំងនិងប្រាជ្ញានឹងជិះតាំងចាប់ខ្លួនដកដង្ហើមចេញវែងដឹងតែចេញវែងដកដង្ហើមចូលវែងដឹងតែចូលវែងធ្វើតែប៉ុណ្ណឹងកម្មខាងបានសុខបានបំច្រើនណាស់ថ្ងៃអពរសុខនេះសល់យើងទុំសល់តែយើងសមាធិនេះព្រឹកហ្នឹងទុំបងគេហៅដាក់សាច់ដាក់រលីដូចស្វាយចឹងណាតែណាវាដោះវធំវាផ្លែមកចឹងទៅវាដាក់សាច់ដាក់រលីចាស់ម្ដងតែម្ដងទៅរហូតដល់ទុំហើយទៅទុំយកទៅហូបឆ្ងាញ់មានតម្លៃល្អយ៉ាងណាមិញយើងសមាធិសើដូចជាស្វាយដាក់ផ្លែហ្នឹងចឹងហើយរសាចេតនាយើងវល់វល់ល្ងីវល់វល់ថ្ងៃចិត្តមិនឲ្យកាត់អរសលណាមួយក្រសង្កត់ចិត្តបានហើយតាំងក្នុងសមាធិជាប្រតិដីយុទ្ធមួយថ្ងៃមួយបានបំពេញបានអានិសង្ខពេញដែលចិត្តយើងចង់ជាប់នឹងសមាធិបានបំពេញបានអានិសង្ខពេញបានបំច្រើនបានអានិសង្ខច្រើនអបោសតគេធ្វើតែនិយមមួយថ្ងៃឯងអាស្រ័យនឹងការរសាចិត្តបែបនេះអោស្លាប់ទៅទៅកើតឋានទេវតាអស់កាលនិយមសាយសពអស់កាលនិយមថាម៉េចបានគេសាយសពអស់កាលនិយមមកគេខំប្រឹងពីនេះទូមានចិត្តហ្នឹងអស់កាលច្រើនម៉ោងបុគ្គលខំប្រឹងទូមានចិត្តអស់កាលច្រើនម៉ោងយ៉ាងណាបានផលទៅសាយសពក្នុងឋានសួគ៌អស់កាលយូរឆ្នាំក៏យ៉ាងនោះបុគ្គលមិនចេះអត់ក្រមគុយសមាធិសិលមិនពេញលេញបានបន្តិចយ៉ាងណាបុគ្គលស្លាប់ទៅតែជាទេវតាឆាប់អស់អាយុខ្លីក៏យ៉ាងនោះដូចគ្នាអបោសត្វយុទ្ធមួយថ្ងៃចងចិត្តចងគំនិតអ
ដង្ហើមចេញវែងដឹងចូលវែងដឹងពេលដង្ហើមចេញវែងណាហើយនឹងចូលវែងសើចាក់តាមហ្នឹងសើដាក់អលីដាក់សាច់ដាក់ពីចំណាស់ម្ដងសាច់ម្ដងសាច់ម្ដងសាច់រហូតដល់យកមកថ្ងៃស្ទឹមហ្នឹងហើយត្រូវបានចំហាយក្នុងសង្សារវដ្តកើតចំណុចសាធិទេប្រាមានអាយុវែងមានពណ៌សម្បល្អមានស្បែកសុខមានកម្លាំងមានប្រាជ្ញាមានបរិធានៈចេញវែងដឹងចូលវែងដឹងចេញវែងដឹងចូលវែងដឹងដឹងទាំងអស់ពេលណាដងហើមចេញវែងដឹងទៅចេញវែងពេលណាដងហើមចូលវែងដឹងទៅចូលវែងចេញវែងដឹងចូលវែងដឹងដល់ពេលយើងចម្រើនទៅដងហើមយើងធ្លាក់ខ្លីចេញខ្លីដឹងចូលខ្លីដឹងពេលណាដងហើមចេញខ្លីក៏ដឹងពេលណាដងហើមចូលខ្លីក៏ដឹងដឹងខ្លីទៅទៀតមកពេលចម្រើនចម្រើនខ្យល់វាកើតឡើងពេញកាយលមាស់មុខតឹងទ្រង់តឹងមុខតឹងក្បាលតឹងដៃតឹងជើងតឹងក្នុងសរីរៈយើងក៏នៅតែតាមដានចောင်းបដែរកុំធ្វើដឹងធ្វើលឺនឹងការចាប់ចាត់ឬក៏ការចាប់ការចាក់ការណែនចោលដែលបរិបពេញកាយយើងកុំធ្វើដឹងដឹងតែដង្ហើមចូលនិងដង្ហើមចេញតែចម្រើនយូរយូរខ្យល់នឹងវាលហើយក្បាលទៅរទីរទីប្រៃប្រៃអស់ទៅណាខ្យល់វាចេញតាមទៅហើយទៅប្រៃប្រៃទៅយូរយូរស្ងប់ទៅស្ងប់ទៅតិចទៅតិចទៅស្រួលទៅស្រួលទៅសុខទៅសុខទៅអានឹងដល់ចម្រើនធរនឹងដង្ហើមចេញចូលក៏ល្អិតមកកាយក៏តិចក៏សុខឲ្យចិត្តក៏ប្រងើកន្តើសុខនឹងអូខេខាចិត្តសោសកផងប្រកបដោយជាពងើកន្តើផងនឹងដោយបកលចោះកាន់បាតសមុទ្រទៅដល់បាតលង់ណាចិត្តទៅដល់មើលនៅលើឯងក្តៅចិត្តមកក្តៅដល់បាតសមុទ្រមានឯងដាក់ទៅសរុបតិចស្រេតដល់ស្អិនយ៉ាងណាមិញចូលដង្ហើមចេញវែងចូលវែងចេញផ្លេចូលផ្លេចោលស្រួលចំណត់ស្មានដោយយើងងូតទឹករាក់អញ្ចឹងមកក្តៅហើយដល់តស៊ូមុខទៅតស៊ូអោវជ្រៅទៅតស៊ូចេះតាមបានចូលនឹងច្រើនទៅច្រើនទៅទៅបាត់ប្របាបាត់កੰងមុខកੰងមាត់កੰងដៃកੰងជើងបាត់ចាប់បាត់ណែនបាត់អស់ទៅវាធ្លាក់ចូលល្អិតចូលមាត់មកពេលនឹងឯងដល់បាតសមុទ្រសុខៈអបេខាបុគ្គលណាមួយថាក្នុងសុខៈនឹងអបេខានៅក្នុងថ្ងៃអបោសុទ្ធសិលទាំងយប់ទាំងថ្ងៃបុគ្គលនេះស្លាប់ទៅតែកើតជាទេវតាអកតញ្ញូបាទកាលជាទេវតាខាងចាទៅមហារាជមានអាយុ500ឆ្នាំទៅស្មើនឹងយើង9លានឆ្នាំបានស្លាប់មកដល់អញ្ចឹងកំណើតមនុស្សដឹងប្រមាណ10000ដងដែរទេវតាកម្មជីវិតគេ9លានឆ្នាំបាទកើតឋានសាវតិនអាយុ3កោត6លានឆ្នាំមនុស្សបានស្លាប់មកដល់បាទកើតឋានយាងនេះ3កោត6លានឆ្នាំ4ដងគុណ4ផ្សេងប្រមាណអាយុឋាននេះស្លាប់មកដល់ដល់ឋានដល់សិត57កោត68ឆ្នាំមនុស្សបានស្លាប់ម្ដងនេះអានសង្ឃអបោសិនដែលយើងនៅសំណំក្នុងសុខោបេខាបើកើតឋានដំណៀនតី357កោត6លានឆ្នាំគុណនឹង4គឺប្រមាណប៉ុណ្ណឹងហើយបើជាន់ទេវតាទី6យកឋានដំណៀនគុណនឹង4ទៀតគឺប្រមាណប៉ុណ្ណឹងហើយស្លាប់ម្ដងណែអស្ចារ្យណាអានសង្ឃអបោសិនសិលដែលបុគ្គលបានធ្វើល្អហើយក្នុងយុគមួយថ្ងៃនេះ
នៅខរយើងចង់សំដៅអំពីសមាធិសមាធិគឺជាទីមួយដែលស្មារតីគឺប្រកបប្រែមកជាធម្មតាហើយខ្លាចទៅជាទីសារបានត្រឹមហើយយើងប្រើទូទៅក្នុងប្រទេសកម្ពុជាតែតាំងពីថាខ្ញុំទទួលសមាធិអាត្មាទៅធ្វើសមាធិនៅវត្តនេះនៅវត្តនោះដូច្នោះអញ្ចឹងយើងនាំគ្នាស្ដាប់ពួកនេះហើយយើងចាំដឹងដែរថាតើសមាធិនេះមានលទ្ធផលយ៉ាងណាសម្រាប់សង្គមពោធិ៍គឺព្រះជាម្ចាស់នៅសំដែងនៅឆ្ងាយពីសង្គមនេះនៅជាជាមួយរបស់សង្គមមនុស្សនោះមនុស្សនៅទីណាប្រកបនៅទីនោះប្រកបមានទីណាមនុស្សនៅទីនោះគឺថាសមាធិនោះគឺនៅជាមួយនៅក្នុងសង្គមមនុស្សបានន័យថានៅជាមួយនឹងចិត្តមនុស្សណានៅជាមួយនឹងចិត្តមនុស្សរូបៀបថាសមាធិនោះបើខ្ញុំនិយាយលុសោដូចជាទៀតនឹងជ្រៅច្រឡងឲ្យឆ្ងាយដាច់ទៅពីមនុស្សប៉ុន្តែបើខ្ញុំនិយាយយកមកគិតយកមកពិចារណាគឺដូចជាទៀតនឹងងាយណាងាយណាស់ហើយដំណើរទៅបានដែរដំណើរទៅបានណាព្រោះវាថាសមាធិមាននៅថាការតាំងចិត្តការតាំងចិត្តឬក៏មាននៅថាការបន្តចិត្តឬក៏ការប្រឹងចិត្តបន្តចិត្តប្រឹងចិត្តឬក៏ប្រមូលដំចិត្តនឹងសមាធិអញ្ចឹងដែលយើងនិយាយអំពីការប្រឹងចិត្តការប្រមូលចិត្តបន្តចិត្តភាសានឹងនិយាយបាត់សម្រាប់មនុស្សជាតិយើងទូទៅមនុស្សធ្វើការងារអ្វីៗក៏សុទ្ធតែមានការតាំងចិត្តអត់ព្រឹកវិស័យទាំងទៅលោកទាំងទៅព្រោះសកម្មភាពគ្រប់ការងារទាំងអស់ដែលមានការតាំងចិត្តទេការងារនោះមិនបានសម្រាប់ទៅបំណងអញ្ចឹងអ្នកដែលធ្វើការងារទាំងអស់នេះបានសម្រាប់មិនទៅតាមទៅបំណងរបស់ខ្លួនគឺសតមានការតាំងចិត្តការប្រឹងចិត្តអត់ការប្រឹងចិត្តការកំណត់ចិត្តនឹងហើយសមាធិឯងសមាធិសម្បីយើងយល់ពីវិដីបកអមវិញមកឆ្មវិញនិងបច្ឆមវិញបកអមវិញគឺជាវិសមាធិគេហៅនៅអ្នកលេងអាចដីអ្នកនៅសបាយអ្នកដើរលេងអ្នកដើរផ្សោតច្រើនដើរផ្សោតសបាយណាស់នឹងបឋមវ័យនឹងបឋមវ័យគឺជាវ័យដែលស្វែងរកចំណេះដឹងរៀនសូត្រហើយដល់ទៅវ័យទី2គេហៅមជ្ឈមវ័យស្វែងរកក្របស្វែងរកក្របសវិញ្ញាណក្របអវិញ្ញាណក្របស្វែងរកសម្បត្តិដល់វ័យទី3ស្វែងរកអធរនេះអណ្ណបានន័យថាបទុបថយខាងក្របទៅស្វែងរកអរិយក្របគឺបន្តម្ដងបីចាំដឹងនេះគឺត្រូវមានសមាធិក្របក្នុងចិត្តដូចគ្នាគឺបានការនឹងសម្រាប់ដូចជាវ័យកុមារភាព
ដែលជាវ័យមួយនៅក្មេងហើយកំពុងតែស្វែងយល់នៅចំណេះដឹងទូទៅនេះការបន្តចិត្តការប្រមូលចិត្តស្មឹងស្មាតរំពឹងពិចារណានៅលើនិពន្ធអតរកាសកណិតកាសភូមិសាស្ត្រប្រវត្តិសាស្ត្រឬក៏មុខជាផ្សេងផ្សេងទាំងអស់នឹងហៅសមាធិហើយតែសមាធិវិជាលោកីសម្រាប់ហើយដល់ទៅយើងមានសមាធិអញ្ចឹងមានការកាន់ចិត្តអញ្ចឹងចង់ចេះចង់ដឹងដល់ទៅលទ្ធផលគឺបានចំណេះបានចំណេះរៀនអីចេះនឹងរៀនអីចេះនឹងរៀនអីយល់នឹងរៀនអីចងចាំនឹងរហូតដល់ប្រឡងជាប់សញ្ញាបត្រនឹងសតមានសមាធិជាគ្រឿងជួយហើយបើប្រមាណណាដែលឲ្យមានសមាធិចិត្តឲ្យចិត្តនឹងវារាយផ្សាយអត់ដែលរកាត់ចេញអំពីទឹកតារបស់ខ្លួននឹងបានគំត្រងចិត្តរបស់ខ្លួនឲ្យតាំងនៅខាងក្នុងបុគ្គលរបស់ខ្លួនទេអានឹងរៀនអត់ចេះឧទាហរណ៍ដូចជាប្រមាខ្លះចង្គំតែរៀនសូត្រចង្គំតែមានចំណេះដឹងទឹកប្រកបចឹងចង្គំតែស្វែងយល់រៀនតាមកលានរៀនមកមួយទៀតដល់ពេលសម័យខាងក្រោយនេះធ្លាក់ខ្លួនទៅជាអ្នកលេងសើចទៅសប្បាយនឹងខំសប្បាយនឹងល្អសប្បាយសប្បាយនឹងវីដេអូពួកម៉ាក់ជំបងដល់លេងច្រើននេះចិត្តនេះទៅទៅសប្បាយស្មានបានអង្គលចិត្តនៅក្នុងការសិក្សាទៅរៀនទៅចិត្តលទ្ធផលដែលតែគ្មានសមាធិនោះគឺប្រឡងធ្លាក់ប្រឡងធ្លាក់ទៅឈិនខ្សោយយើងអត់ចេះខ្សោយហើយលោកគឺជាណាដែលបានទទួលយកមកពីលោកគ្រូមកគឺនឹងមិនបានចាំមិនបានយល់មិនបានទៅធ្វើទៅស្ដាប់ទៅលបងនោះទេអញ្ចឹងបានន័យថាសមាធិនេះដែលប្រឡងធ្លាក់រៀននឹងទេមកពីគ្មានសមាធិមានការតាមចាក់បានកើតចិត្តនឹងការរៀនសូត្រនេះឲ្យបានប្រកបជាអញ្ចឹងយើងធ្វើសមាធិនេះបំរើសង្គមបាត់ហើយនៅជាមួយនឹងសង្គមហ្នឹងនៅជាមួយនឹងមនុស្សនៅជាមួយនឹងអ្នកចេះដឹងអ្នកប្រាជ្ញទាំងអស់មនុស្សទាំងអស់ល្ងង់ដូរដូចគ្នាមានណាមួយកើតឡើងមកចេះទេតែកើតមកគឺល្ងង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 បបដូចតែគ្នាហ្នឹងតែល្ងងហោះអត់ទេប៉ុន្តែមកអំពីមនុស្សនោះគឺរៀនដែលការសាសនារៀនលេខាធំរៀនលេខាកាយធំរហូតទៅក្លាយខ្លួនទៅជាអ្នកចេះម្នាក់នៅក្នុងសង្គមមនុស្សគេត្រង់រៀនរហូតទៅតាមចិត្តរៀនទៅដល់3ឆ្នាំ7ឆ្នាំ10ឆ្នាំ20ឆ្នាំ50ឆ្នាំតាមចិត្តរៀនរហូតពេលណាគេរៀនហ្នឹងគេប្រមូលចិត្តគេរៀនហ្នឹងគេសវត្តចោលទៅអស់ស្អីការងារទាំងវាយទាំងវោបលុពុះដីខ្វល់ខ្វាយណាស់ទៅច្រានកាលគឺយកតាមមេរៀនយកមកមើលយកមករៀនយកមកស្ចង់យកមកពិនិត្យពិចារណាអំពីអ្វីដែលគេចង់យល់នឹងគេចេះនេះការស្មឹងស្មាប្រមូលចិត្តក្នុងមួយម៉ោង2ម៉ោង3ម៉ោងតាំងពីទន្ទឹងមេរៀនតាំងពីមើលសិក្ខាតាំងពីធ្វើលំហាត់ការបន្តចិត្តរបស់នេះសតតាជាលក្ខណៈសមាធិទាំងអស់យកណាស់សមាធិអញ្ចឹងបានជាប្រតិការចាំបាច់ណាស់រឿងសមាធិហ្នឹងចំពោះកម្មារាកម្មារីយុវជនយុវនារីគុណិសិទ្ធិគុណវាន
តែការចាំបាច់សមាធិណាព្រោះសមាធិជំនួយការធ្វើឲ្យមុខវិជ្ជាទាំងអស់វាតាមតែពិចារណាតាមតែស្គាល់ច្បាស់ហើយយល់ដឹងតាមតែខ្លួនដោយយើងរៀនមុខវិជ្ជាច្រើនតាមបើយើងគ្មានសមាធិទេរៀនអីក៏មិនចេះដែរហើយរៀនបកចិត្តពីមុខវិជ្ជាមួយផុតឆ្លាក់ឲ្យចូលទៅមុខវិជ្ជាមួយទៀតរៀនចំមុខវិជ្ជាមួយទៀតដល់ចិត្តពីមុខវិជ្ជាហ្នឹងហើយតែដាក់មុខវិជ្ជាមួយទៀតអញ្ចឹងមុខវិជ្ជាហ្នឹង10ក្តី20ក្តីជាង20ក្តីគឺគេរៀនបានទាំងអស់មកគឺគេចេះដកចិត្តណាដកពីនេះទៅដាក់ទៅនោះដកទៅណាទៅដាក់ទៅនោះវាមិនរតែងរតាមអញ្ចឹងបានគោះបានកំណត់ប្រឡងការយកមិនកំណត់ទៅធ្វើឲ្យរៀនបានរហូតជានិរន្តរ៍នឹងសមាធិហ្នឹងហើយបើទៅដល់វ័យទី2អ្នកប្រកបអាជីវកម្មរកស៊ីចិនជីវិតក៏ត្រូវតែពឹងផ្អែកលើសមាធិណាបើចិត្តមិនមូលការងារមិនសម្រាប់ទេដូចជាអ្នកធ្វើស្រែហ្នឹងបើចិត្តមិនដឹងនឹងការធ្វើដូចនឹងការធ្វើនឹងការដកខែចំទេទៅសบายទៅទៅក្នុងអារម្មណ៍ផ្សេងៗទៅទៅស្គាល់ណាទៅស្គាល់របស់រកស៊ីមិនខុសប្រយោជន៍ណានិយាយចាប់ចំណិតចាប់ចំណោះមិនគោះត្រង់ណាតែពេញរកាមកអស់អានឹងកណាត់ធ្វើសមាធិទៅនឹងប្រតិបត្តិតាមុខតាអំណាចនៃចំណងចាំងឲ្យបន្តិចចាំងឲ្យបន្តិចទៅស្ដៅចាំងអញ្ចឹងយើងគួរតែកសាងចិត្តសមាធិឲ្យកើតឡើងនៅក្នុងខ្លួនយើងដើម្បីមកស្វែងរកភពសមាធិណាមួយឲ្យប្រកបបើមិនជាយើងអត់មានចិត្តជាសមាធិទេយើងត្រូវនោះទៅក្នុងអំណាចនៃបញ្ហាសេចក្តីប្រាថ្នាឲ្យនាំឲ្យបើកដូចឈូសដូចប្រកាន់តកែគ្នារហូតដល់ការគម្រាមកំហែងសត្វការនោះគឺមកទេថាមកអំពីចិត្តនឹងវាអត់មានសមាធិអត់ស្ងប់ចង់វាចង់បានខ្លាំងទៅទៅវារលីងគុលអស់ផ្លាយទឹកទោសលោកៈទោសមហាក៏មិនឆេះឡើងនៅក្នុងសង្គមមនុស្សរហូតដល់ធ្វើមនុស្សជុំនឹងមហន្តរាយផ្សេងផ្សេងជុំនឹងការព្រាត់ការបែកផ្សេងផ្សេងគ្រប់វិស័យទាំងអស់អញ្ចឹងត្រូវតែមានសមាធិនៅវេទនាធ្វើត្រែធ្វើការបំពេញកម្មធ្វើតេធ្វើគ្រូបង្រៀនធ្វើរិះការត្រូវដឹកនាំប្រទេសអ្នកតាំងច្បាប់អ្នកកសាងច្បាប់អ្នកស្ដាយច្បាប់អ៊ុំសាត្រូវតែមានសមាធិចិត្តជាគ្រឿងគំរូជាគ្រឿងចងជាគ្រឿងរសារជាគ្រឿងតម្កល់ដើម្បីធ្វើឲ្យការងារទាំងអស់ដែលខ្លួនបានធ្វើនោះបានសម្រេចជោគជ័យមានវាសនាល្អហើយដល់តែពេលវ័យចាស់វ័យជរានិងវ័យចាស់ក្នុងចំនួនមនុស្សយើងឡើងទីច្រើនរាប់ពី50ឡើងទៅវ័យជរាវ័យស្រាប់វ័យស្រាប់វ័យស្គមណាវ័យនោះក៏ហើយទៅត្រូនចុះថាត្រូនដល់ថ្ងៃវាមិនរីកឡើងដូចជានឹកស្មីនេះតែពីនឹកស្មីវិញ10ឆ្នាំទៅធ្វើចិត្តតែរីកតែខ្លាចតែធំរៀងចេះតែល្អទៅល្អទៅតែរហាកើតឡើងទៅណាគឺពេញទៅស្វាក់គឺពេញទៅស្វាក់មួយថ្ងៃស្វាក់បន្តិចមួយថ្ងៃស្វាក់បន្តិចទៅហើយវ័យត្រូនអញ្ចឹងបានយើងបងប្អូនចាប់ពីអាយុ50ឡើងអញ្ចឹងទៅ
នាំខ្ញុំលើកនេះចំណាំធៀបមែនទេនោះសូមជឿចំណាំនេះចំណាំនេះទៅបានតែមួយខែបានតែមួយឆ្នាំទៅតែអូខ្លៃមែនទេណាស់តើលែងស្ងយីកលិចយីកតាអមដូចមុនឡើងខោទេឥឡូវឡើងយីកលិចយីកតាកញ្ញេកញ្ញៃស្អសោទៅជាយមឲ្យអស់គឺយហើយដៃស្ពតដៃព្រមចាស់វិញក៏ត្រូវការសមាធិទៀតសមាធិនឹងចាំបាច់ណាស់ដើម្បីខែគុណខ្លួនស្វែងរកទៅសុខក្នុងប្រាក់លោកតាមផងសមាធិលោកចៃលោកចៃនៅក្នុងវ័យទី1ទៅទី2ដែលកំពុងស្វែងរកគ្រាប់សមាធិនេះបែបលោកចៃហើយបែបលោកចៃសមាធិដល់វ័យទី3គឺស្វែងទៅរកលោកប្រាក់សមាធិលោកកត្រៈដែលយល់ការកត់ណែកំពុងទៅស្វែងរកលោកកត្រៈសមាធិលោកកត្រៈសមាធិមានសមាធិ2ដែលជាបាទវាដំណើរទៅបាទនោះឧបចារសមាធិនិងអត្តនាសមាធិដែលលោកទៅសមាធិដែលសម្រាប់បម្រើក្នុងសង្គមតាមទីកម្មរបស់ទៅកំណត់ដែលឋានិកសមាធិនៃខណ្ឌចក្រសមាធិដូចជាប្រសងលោកសត្វការបរិយ័តពិធរនឹងត្រូវការខណ្ឌចក្រសមាធិលោកអង្គការលោកម៉ាំងឡើងដល់ឧបចារកណាបលិមនឹងខណ្ឌចក្រសមាធិលោកប្រមោទចិត្តរៀនសូត្រមិនឲ្យចិត្តនឹងស្វែងស្វាគណាទេប៉ុន្តែយើងចង់និយាយតែយើងចង់និយាយថានេះការកសាងខណ្ឌចក្រសមាធិដែលនៅទៅដើមនឹងទៅកណ្ដាលខណ្ឌចក្រសមាធិយើងត្រូវតកតាមឲ្យដល់កតាមនាមដើម្បីបំពេញការកតតរបស់ខ្លួនឲ្យបានស្អាតឲ្យបានដល់ខ្លះដល់ត្រូវភោគសម្បត្តិណាដែលកើតឡើងតាមរយៈខណ្ឌចក្រសមាធិភោគសម្បត្តិនោះស្រានតាមប្រកបទៅដោយសេចក្តីធម៌លបងណាដែលការឡើងហើយលបងនោះមិនគួរដល់ការព្រះព្រះដល់ល្អហើយតាំងនៅនេះខណ្ឌកសមាធិខណ្ឌកសមាធិជាសមាធិមួយផ្សារជាប់ជាមួយនឹងសីល5នៅក្នុងសង្គមជាតិអសិល5យើងយល់ទី1គឺមិនសម្លាប់សត្វបានន័យថាមិនមានអំពើសង្កាននេះសិល5ហ្នឹងគឺសំឲ្យយើងយល់ថាសិលទៅសំវត្តនៅផ្ទៃសំឲ្យយើងចឹងណាយើងយល់អំពីចិត្តយើងមានឬអត់នេះសិលតាតាមរយៈតាមចិត្តដែលតើទីតាមរយៈសំដីតើតាមរយៈណាដែលយើងមកចិត្តយើងគិតថាចិត្តយើងមានឬអត់ក៏ប៉ុណ្ណឹងសំខាន់ខ្លាំងបង្កើតចិត្តឲ្យមានតែប៉ុណ្ណឹងទីមួយអំពើហិង្សាការបទុសរាយសត្វដទៃការគំរាមកំហែងសត្វដទៃការយកមានដោយដំបងដោយសម្ដីដោយចំណងដោយកត្រាមុខឬក៏ដោយសម្ភារៈផ្សេងផ្សេងហើយយើងវាថាយើងវាសូមបើកសត្វសម័យសត្វល្អិតសត្វណាក៏យើងមានមេត្តាចិត្តដែរ
ចឹងបានថាចលខាងណាវាគឺជាមួយនឹងមេត្តាបាទតែមានមេត្តាធម៌អ្នកដែលមានមេត្តាហើយជាប់កលខាងណាហើយជាប់ស្ងមានមេត្តាគឺអ្នករត់អានស័ព្ទទូទៅចិត្តដែលអ្នករត់អានស័ព្ទហើយដែលជាទួស្ទង់បាណាវិបាកាវិរមណីនេះនឹងចិត្តសំខាន់ណាហើយទី2សន្តោសៈសន្តោសៈបានន័យថានៅទី2សមាជីវៈទីចំជីវិតត្រូវទី2ហ្នឹងជាសមាជីវៈជាទួស្ទង់អត្តនិពានមេវិរមណីនៅពេលណាដែលយើងរកជួយទីចំជីវិតតាមកម្លាំងស្មងកម្លាំងស្មាកម្លាំងប្រាជ្ញាកម្លាំងស្មារតីស្គាល់ថារបស់នេះរបស់គួររបស់នេះរបស់អញរបស់នេះគួរចង់បានរបស់នេះមិនគួរចង់បានណាស់ណាទៅចង់បានលុយចង់បានកាក់ចង់បានយុត្រដែរប៉ុន្តែយើងត្រូវទៅជ្រើសរើសរបស់នោះដោយទៅបានមកដោយកម្លាំងយើងដោយប្រាជ្ញាដោយធម៌ឬក៏ដោយទឹកចារណាមួយវាស្របច្បាប់អានឹងយើងគួរទៅយកមកតែដែលរបស់នោះយើងជារបស់ដៃសាហាវរបស់ទូសក់ទឹកភ្នែករបស់ទូយំដូចយើងទៅគម្រាមគេយកលើយកតាក់អីឲ្យគេយំគេទឹកភ្នែកគេវាសនីតំបន់ហ្នឹងជារបស់ដៃទឹករបស់យើងទីវរៈរបស់ចិត្តយើងដល់ទីគុំអញ្ចឹងយើងទៅទៅចេះជ្រើសរើសរបស់ហ្នឹងឯងតែតំណឹងសំមិនមែនថាសល់ខិតទៅសំទេគឺសពតតាមរយៈដែលយើងស្គាល់ទាំងអស់នឹងសមាជីវៈទី3សន្តោសៈនេះសន្តោសៈគឺយើងចេះសន្តោសប្រាប្រណីដល់មុខចិត្តដូចគ្នាបើបរិសត្រូវចេះសន្តោសដល់ភរិយាបើភរិយាត្រូវចេះសន្តោសដល់ស្វាមីសំដៅការស្មោះត្រង់រវាងគ្នានេះនេះតែប៉ុណ្្នឹងឯងស្គាល់ណាមិនសិនសំខាន់ក្នុងសកលចិត្តទេសិនសំចេះសន្តោសយើងបានចរិយាមកយើងនឹកទៅដល់ចរិយាឯងគួរឲ្យអាណិតគ្នាណាគ្នាសត្វថ្ងៃអានតែក្តីស្រឡាញ់តែក្តីចិត្តលូនក្តីតាំងពីបានគ្នាជាក្តីជាប្រពន្ធមកមិនដែលទៅធ្វើអ្វីឲ្យខុសគងមិនដែលក្បត់ចិត្តតែហេតុណាមួយដឹងតែរកដឹងតែធ្វើដឹងតែចិញ្ចឹមជីវិតធ្វើមកឲ្យតែមានសច្ចៈមង្គលក្នុងគ្រួសារនេះចិត្តយើងឲ្យមានកម្រិតនឹងមកដណ្ដោះកម្រិតនឹងមកអស់តែសណ្ដោះអញ្ចឹងហើយមិនទៅចាប់មិនទៅលោកមិនទៅកាន់យកទៅប្រើទៅមកធ្វើជាសារិយខ្លួនឡើយមិនបានកាន់យកទេព្រោះមិនទៅនោះដល់សារិយរបស់ខ្លួនដែលត្រូវការខ្លួនប្រចាំដឹកក្នុងឆាតជីវិតមួយនេះចឹងនឹងលេចលក់មិនទៅណាស្មោះតែនឹងឯងសិលតាមនៃសមាចារាវិរមីមិនប្រកាសចិត្តទេគឺបង្កើតតែចិត្តមិនមកវាជាប់តាំងបើប្រក្រៃនឹងចេះសម្ដៅចំពោះស្វាមីមានព្រមតែក្តីមួយដូចគ្នាម្ល៉េះហើយបរិសុទ្ធត្រីដែលមានសន្តោសៈប្រទានគ្នានឹងគ្នាសំដែងការស្មោះត្រង់គ្នានឹងគ្នាមនុស្សនឹងចាំបាច់គឺត្រូវមានការតស៊ូរវាងគ្នានឹងគ្នា
នៅពេលណាដែលគេសម្រេចយកគ្នាជាដីជាប្រពន្ធហើយពេលនឹងទៅចាប់ដើមតទៅហើយព្រមមានការប្របទៅវិជ្ជាមកហើយសំចាត់ថាស្ត្រីនៅក្នុងលោកអញចេះទៅស្រឡាញ់ហើយថាជាការងារធម្មតាតែបើស្ត្រីទៅស្រឡាញ់ចំណាគឺមិនធម្មតាទេបើបរិយយើងក្រៅនៅធម្មតាមិនគួរទៅចិត្តថាបរិយបរិយនេះសំខាន់ស្ត្រីទៅចំនួនអន្តរាយទេបងសំអរស្រីទៅចំនួនអន្តរាយទេយើងចង់យកប្រមាណទៅចាត់ទៅធម្មតាថាអត់មានបញ្ហាតែវាប្រារិយារបស់ខ្ញុំតែកតំជន់មកចិត្តតៃទៅហើយបានប្រអស់ហើយច្រើនតែប្រចាំតលិចប្រចាំតកែអានឹងមិនមែនជាខរបស់មនុស្សជាតិអានឹងជាខរបស់សត្វជាតិដែលសត្វទេរខានអញ្ចឹងជាថាសម្បត្តិសម្បត្តិនឹងមានទៅវិសមត្ថក្នុងចិត្តមានទៅវិសមត្ថអញ្ចឹងកាលណាដែលតំជាយើងយើងសម្បត្តិសន្តោសចាក់ការសម្បត្តិរៀនស្ដីប្រពន្ធទៅវិសមត្ថនេះអញ្ចឹងធ្វើឲ្យទីតែសក្កណកសក្កបាយក្នុងសង្គមកើតឡើងព្រៀបណាអត់មានបញ្ហាមានចិត្តកំណត់ទេមកចឹងណាណាតែនៅពេលណាដែលស្វាមីចាប់បានមានស្ត្រីមិនមានការសម្បត្តិចំពោះតែរាអានឹងសេចក្តីសុខក្នុងគ្រួសារចេះតែមានណាណាចេះតែមានណាឆ្លោះគ្នាតាមតម្រៀងសម្លឹងគ្នាតាមតម្រៀងយូរយូររហូតដល់ចែកទៅគ្នាលះលែងគ្នាដែលហេតុអីដែលហេតុតែមានការសម្បត្តិណាណាមនុស្សរៀនតែបែកគ្នាប្រោះគ្នាតែជាពោះម៉ាយម៉ាយតែឡៃតែឡៃគ្នាមកទីមិនចេះនៅជាមួយគ្នាមិនចេះនៅជាមួយគ្នាមកទីមកទីបែកគ្នាទៅឃើញទៅវាចិត្តស្ទាស់ចិត្តស្ទុញព្រោះមនុស្សទាំងអស់មានប្រាថ្នាអនុណាប្រតិជននេះគ្នាចេះតែឡើងចិត្តប្រចាំលើគ្នាតែយើងឃើញទៅវាយល់បែកទៅគ្នាអានឹងព្រះត្រង់ក្នុងសង្គមទី3សច្ចៈសច្ចៈណាជាទឹករបស់ចិត្តនេះយើងចាំបានមនោសច្ចៈណាភាពទឹកនៃចិត្តយើងចាំបានភាពទឹកនៃវាចាហ្នឹងយើងចាំបានភាពទឹកនៃចិត្តគំនិតសច្ចៈការព្រះឫសប្រកបដោយសច្ចៈហើយកំផោខ្លួនឯងកំប្រហាក់ខ្លួនឯងតែយើងចង់បានទៅបើយើងខោខ្លួនឯងវាខោនៅតែទេព្រោះយើងសម្រេចចិត្តតែធ្វើដែលយើងមិនធ្វើវិញអានឹងបានន័យថាយើងខោខ្លួនឯងដែរអញ្ចឹងបើពេលមិនធ្វើនឹងវាតែចាទៅស្មើតែខោទៅនេះគំនិតសច្ចៈយើងត្រូវរៀនអំពីនោះចាក់នៅបានក្រៅសន្សំបានក្រៅហើយទី5អបមាទៈមិនប្រមាថមិនឲ្យរលឹកនៅស្មារតីធ្វើស្មារតីតាំងនៅព្រះឬនៅទេសជ្ជៈទេសជ្ជៈទាំងអស់ដែលហៅថាកលិញនៅទេសជ្ជៈទឹកតែទឹកប្រូចអញ្ចឹងយើងគិតមើលទេសជ្ជៈទាំងអស់នេះណាដែលជាព្រឹងសវឹងដែលនាំឲ្យរលឹកស្មារតីណាដែលនាំឲ្យចម្រើនលើស្មារតីវាបង្កើតស្មារតីមិនមកអញ្ចឹងចូលទី5កលតាឡា
កាលណាដែលខ្ញុំទៅកោទាំង5នេះខទាំង5ទៅហើយសល់នៅក្នុងចិត្តណាសល់នៅក្នុងចិត្តឬមានពាក្យគេប្រើថាចិត្តសល់ចិត្តសល់សល់នៅក្នុងចិត្តណាសល់នៅក្នុងចិត្តកាលណាដែលសល់នឹងមាននៅក្នុងចិត្តរបស់យើងណាស់ហើយសល់នឹងមិនមែនសល់នឹងទៅវត្តទៅគុំទៅព្រៃណាទេសល់នឹងវាកើតឡើងក្នុងខ្លួនយើងចឹងបានគេប្រើជាតាមនឹងវាថាបុគ្គលនឹងមិនដែលទៅវត្តទេតែមានសល់ដែរទេបុគ្គលទៅវត្តតែមានសល់ដែរទេមិនប្រកបសល់ចាប់បើសិនជាធម៌ទាំង5នេះកើតមានក្នុងបុគ្គលណាទោះទៅវត្តដីមិនទៅវត្តដីខទាំង5នឹងឈ្មោះថាបុគ្គលនឹងមានសល់នៅក្នុងចិត្តបាត់ទៅហើយនៅមានសល់នៅក្នុងចិត្តហើយបើតែមានសល់នៅក្នុងចិត្តចិត្តវិញស្ងប់ត្រង់ដែលស្ងប់ហើយសមាធិហើយតែធ្វើការងារអីទៅយើងទៅដូចចិត្តបាទយើងអីក៏ចិត្តដែរតែបង្កើតនៅចិត្តហ្នឹងបានយើងទៅបើយើងចិត្តថាទេគឺចង់កសាងធម្មតាសមាធិឲ្យមានកម្រិតខ្ពស់បន្តិចចិត្តទៅមូលល្អទៅទៅយើងដកគ្នារកទីសំណំដូចជាវត្តដូចជាអរាមដូចជាមជ្ឈមណ្ឌលឬក៏ដូចជាពុទ្ធមណ្ឌលនៅតាមខេត្តតាមតំបន់ទូទាំងប្រទេសព្រោះយើងសត្វខាងនេះសាលាកម្រិតខ្ពស់កសាងអត្តចក្រសមាធិតបោះសាលាយើងតបោះពីដើមមកខំឲ្យលើកបោះព្រោះនៅក្នុងប្រទេសកម្ពុជាយើងបានបង្កើតនៅស្ថាប័នគឺបែបខាងសមាធិនេះខាងវិបស្សនាដែលមានពុទ្ធមណ្ឌលជាក្បាលម៉ាស៊ីនដែលមានពុទ្ធមណ្ឌលជាគ្រឹះជាអ្នកដឹកនាំហើយនៅតាមខេត្តមានមជ្ឈមណ្ឌលនៅតាមស្រុកក៏មានមជ្ឈមណ្ឌលនៅតាមវត្តក៏មានមណ្ឌលនេះពុទ្ធមណ្ឌលក្តីមជ្ឈមណ្ឌលក្តីមណ្ឌលវិបស្សនាទាំងអស់ក្នុងប្រទេសកម្ពុជាគឺជាសាលារៀនចិត្តហ្នឹងកន្លែងនេះកន្លែងសាលារៀនចិត្តនឹងវត្តគឺដើរដូចយើងទៅដើរទៅគឺសាលារៀនចិត្តសម្រាប់សមាធិអរិយយុវជនយុវនារីបញ្ញវន្តិកនៃកតានរចាក់ទៅតាមឋានៈទៅតាមវ័យរបស់ខ្លួននឹងសត្វតលាខ្លៃអប់រំចិត្តយើងចង់កសាងឋានៈសមាធិនេះឲ្យបានជ្រៅឲ្យបានល្អទៅយើងដកគ្នាណាព្រោះការរៀនសូត្រនៅតាមកលាមួយមួយនោះវាមានថ្ងៃឈប់ដែរណាមានថ្ងៃផ្សាយមានថ្ងៃអាទិត្យអីគេឈប់បានសំយើងមានអាទិត្យមានថ្ងៃស្ទលកន្លែងខ្លះថ្ងៃស្ទលថ្ងៃស្ទលថ្ងៃតថ្ងៃស្ទលមកអាទិត្យមាន2ថ្ងៃដែរអញ្ចឹងយើងអាចយកថ្ងៃហ្នឹងសម្រាប់មកខកាងមកចូលរៀនណាចូលរៀនក្នុងមជ្ឈមណ្ឌលដែលជាសាលាខកាងចិត្តនេះឲ្យបានមានរយៈទៅដើម្បីបានចេះដឹងអំពីវិធីសាស្ត្រនៅក្នុងការខកាងអន្តរចិត្តខាងចិត្តសមាធិយើងមានពុទ្ធចក្របឋមសិក្សាឬក៏បឋមសិក្សានៅតាមរដ្ឋនៅតាមភូមិឋានយ៉ាងណា
នៅក្នុងពុទ្ធមណ្ឌលមជ្ឈមណ្ឌលមណ្ឌលនៅតាមវត្តក៏ជាសាលារៀនដូចដូចគ្នាក៏មានសាលាសកធម្មមានសាលាធម្មសុំមានសាលាណាបណ្ឌូលដូចគ្នាអញ្ចឹងយើងអាចជ្រាបណាស់ជ្រាបហើយមិនមែនប្រកាន់សាសនាពីជាតិអីទេព្រឿនធម្មនេះព្រឿនស្ដៅប្រាំហ្នឹងមានសាសនាមានប្រកាន់សាសនាអីហើយរៀនកសាងចិត្តហ្នឹងវាមិនមែនប្រកាន់សាសនាទេវាជារឿងធម្មជាតិតែគឺមនុស្សសត្វទៅទៅវាត្រូវសម្លៀកខំដូចដូចនេះដោយការខំទៅទៅនេះខំគឺប្រហែលគ្នានឹងបំបាយដែរដូចជាអាទិព្រឹកពេលថ្ងៃខំនឹងពេលល្ងាចសួរថាតើបំបាយនឹងទីបានរបស់ឆ្នាប្រកបជាអីអៃមូហាម៉ាត់ទីម៉ានឯមូហាម៉ាត់អធិប្បាយឬអធិប្បាយអត់ទេបំបាយគឺមិនមែនជារឿងសាសនាបំបាយគឺជារឿងអាហាររបស់មនុស្សនេះជាច្បាប់ធម្មជាតិព្រោះមនុស្សត្រូវការអាហារសត្វត្រូវការអាហារបើគ្មានអាហារមិនអាចរស់បានអាហាររបស់ខ្លួនយ៉ាងណាមិញនេះចិត្តសិលសិល5ហ្នឹងនៅក្នុងកម្រិតនេះហើយនឹងសមាធិជាអាហាររបស់វិញ្ញាណជាអាហាររបស់វិញ្ញាណរបស់កម្រិតរបស់ចិត្តដែលយើងត្រូវសាងសន្តិភាពនៅក្នុងខ្លួនយើងសាងសេចក្តីសុខសម្រាប់ខ្លួនមិនមិនចូល5សាងសេចក្តីសុខសម្រាប់ខ្លួនធ្វើសមាធិដើម្បីកសាងចិត្តដើម្បីបំរើការងារក្នុងសង្គមឲ្យបានលទ្ធផលសម្រាប់អញ្ចឹងប្រធាននេះអត់មានអត់មានរឹសសាសនាអត់មានរឹសលក្ខិពីយើងប្រកាសដោយសក្ដិអញ្ចឹងសក្ដិតាមឡានតាមរយៈណាតាមហេតុណាគួរតែយើងស្វែងរកដោយសក្ដិតាមរយៈនោះតាមហេតុត្រង់តែកណាចាទាំងអស់មានចំណេះចាស់ចេះដឹងខុសខុសក្នុងសង្គមណាស់ខ្លះក៏ស្វែងយល់ពេញហេតុនេះណាស់ខ្លះក៏ស្វែងយល់ពេញហេតុនោះទៅដោយជាប្រពុតលោកជាអ្នកវិទ្យាសាស្ត្រដូចជាអស់លោកអ្នកវិទ្យាសាស្ត្រដូចគ្នាលោកក៏កាន់សង្គមលោកបានចាក់ដឹងលោកបានស្វែងរកនៅផ្លូវនេះអរយៈកាលជាង2546ឆ្នាំហើយណាប្រពុតលោកឃើញមុន2546ឆ្នាំដឹងមុន45ឆ្នាំ45ឆ្នាំមុនណាស់លោកជាលោកកទូមួយដែលជាស្បាក់នៅបកោសត្វគ្រប់ទាំងអស់ហើយលោកក៏ស្ដាយនៅបកោនេះដល់សម្បានិច្ចស័ក្តិគឺទៅទាំងអស់ព្រមថាព្រះអង្គជាអ្នកស្វែងរកពុទ្ធសត្វនាមថាជាប្រពុតប៉ុន្តែប្រខោដែលជាទៀតទើបដៅរបស់ព្រះអង្គសត្វតែជាដៅសម្រាប់កសាងសង្គមឲ្យបានសុខសន្តិភាពដូចដូចគ្នាអញ្ចឹងនឹងជាប្រកាន់លទ្ធិកាន់លទ្ធិការកសាងធម្មជាតិសមាធិដូចជាកម្មខាងទាំងអស់នៅក្នុងអនុស្សតិទាំង10មានពុទ្ធជាងទេធម្មនទេសង្ឃជាងទេទេឡានទេចាជាងទេទេវតានទេកាយកតាសតិអនាបានសតិបណ្ណន្តិ
នេះដូចជាយើងចាប់ផ្ដើមទៅអនាបានទៅនេះខ្យល់ដង្ហើមពេញចូលវាជាសម្បត្តិធម្មជាតិរបស់ហ្នឹងវាអត់មានដំណោះលក្ខិដំណោះទៅអស់គឺការកសាងចិត្តព្រោះចិត្តយើងវាមានច្រើនហើយផ្លូវសម្រាប់ដើរក៏មានច្រើនដែរប៉ុន្តែដែលគិតយើងកសាងប៉ុន្តែអារម្មណ៍មួយក៏គង់គួរតែយើងបានធ្វើការងារគ្រប់យ៉ាងទាំងអស់ដូចជាផ្លូវដើរ9ហើយយើងអាចដើរនៅចំកណ្ដាលអញ្ចឹងគឺបរិបតាមទៅណាក៏វាជាប់អាចដើរចំកណ្ដាលដែរឬថាកម្មដ្ឋានទាំងអស់យើងដើរទៅតែទឹកកម្មដ្ឋានហើយយើងដកយក4ចោលទៅនៅសល់មកណាណានៅសល់មក36ដែលមានចក្ខុអនុកម្មតិហើយប្រៀបបានដូចផ្លូវណាផ្លូវមាន36ផ្លូវហើយមកប្រជុំចំផ្លូវបែក6នេះផ្លូវបែក36ហើយមានអាចដីនៅខាងកណ្ដាលអញ្ចឹងណាមកក៏ជាប់ប៉ុណ្ណឹងដែរយ៉ាងណាមិញអារម្មណ៍ដែលយើងត្រូវយកមកអប់រំសម្រាប់កសាងចិត្តនេះវាមកទៅ36អារម្មណ៍តែបើសិនជាយើងយកអារម្មណ៍ណាមួយយកមកទៅមានចិត្តឈ្មោះថាបាទដូចនេះនឹងប្រើតែមួយទៅដូចជារឿងអនាបត្តិទៅខនគឺខទូទៅហើយខននឹងមិនពិបាកស្វែងទៅហើយព្រោះសំភារៈនៅក្នុងផ្ទះយ៉ាងសំភារៈសម្រាប់នៅផ្ទះមានគ្រប់ដែលគេទិញដែលគេស្វែងរកបានដោយមានមកផ្អោយ៉ាងណាអនាបត្តិគ្រឿងសំសំភារៈផ្អោគឺតាមឡើងទៅលើជាតិគឺមានឡើងក្រុមជាមួយគ្នាទៅយ៉ាងឥឡូវយើងសួរថាអនាគតទៅប្រែថាស្មារតីរលឹកបង្ហើមចេញនិងបង្ហើមចូលអញ្ចឹងយើងគិតមើលបង្ហើមទៅណាមានណាហើយទៅស្វែងរកនៅណាយ៉ាបង្ហើមចេញនិងបង្ហើមចូលហ្នឹងបកគលណាគំនិតយើងគិតតិចតាំងពីកើតមកប្រមាណប៉ុណ្ណាក៏ដោយគាត់ថាកើតណាមកណាមានមិនមានបង្ហើមចូលព្រោះមានស្ដាំចមុខពីចំណុចទីជាបិលប្រមាណដល់ហាត់ទៅអញ្ចឹងបង្ហើមចេញចូលហ្នឹងវាមានស្រាប់មានតាំងពីកើតមកអត់មានទៅស្វែងរកក្នុងព្រៃក្នុងស្រុកក្នុងតំបន់ណាអីទាំងអស់គឺនៅមិនដល់ហាតាមរយៈមានចិត្តទេមានណាមអចិត្តបាទមានចិត្តក៏គ្មានជីវិតដែរហើយលើជីវិតមានស្មារតីទេមានយើងស្មារតីទាំងអស់រលឹកឃើញមានរលឹកទៅម្ដងចឹងនេះព្រានផងយើងមានបណ្ដាការយើងត្រង់បង្វិលណាយើងត្រង់បង្វិលដង្ហើមទៅដង្ហើមទៅពីដើមមកវាមិនដឹងទេយើងបានយកសតេយកចិត្តនៅនឹងហើមហ្នឹងឲ្យវិញចូលគ្នាវាបានវានៅរាយបាយផ្សេងគ្នាតាមតាមមកបង្ហើមវិញចូលនៅផ្សេងទៅហើយសតេនៅស្ងទៅចិត្តនៅផ្សេងទៅឥឡូវហ្នឹងយើងគ្រាន់តែយកតែបីហ្នឹងមកបញ្ចូលគ្នាមកបញ្ចូលមក
យកចិត្តយកសតិនឹងមហានមិញតូនយកមកបញ្ចូលមកវានឹងខ្លាយទៅជាខណ្ឌចក្រសមាធិណាខ្លាយទៅជាខណ្ឌចក្រសមាធិអញ្ចឹងអាណាទៅបានកុមារាកុមារីយុវជនជីវិតនារីអ្នកធ្វើការមានអ្នកចាស់អ្នកទុំអ្នកទៅណាមកណាហើយនៅសត្វណាក៏ធ្វើបានដែរនៅវត្តនៅព្រៃនៅសត្វនៅខេត្តនៅខាងទៅណាមកណានៅណានៅម្នាក់ឯងនៅស្ងៀមក្រៅនេះធ្វើបានអត់ថាមិនថាវានៅខ្លួនយើងហ្នឹងឯងតែបង្ហើមពេញទៅក៏វានៅនឹងខ្លួនហ្នឹងស្មារតីក៏វានៅនឹងខ្លួនហ្នឹងហើយចិត្តវានៅនឹងខ្លួនហ្នឹងចាំបាច់មានមកមិនព្រលឹងមិនកុំធ្វើទៅនេះគាត់មកវិញយើងអត់ដឹងរឿងគាត់ដែរតាមពិតវានៅនឹងខ្លួនយើងហ្នឹងព្រះជាម្ចាស់លោកស្វែងរកផលអូស្វែងផ្លែបន្តិចទេ6ឆ្នាំបួសដល់ទៅលោករកផលសញ្ញាព្រះដឹងលោកមានតែរកណាលោកលោកតែរកនឹងចំណុចរងខ្លួនលោកបង្ហើមចេញចូលហ្នឹងដែរបង្ហើមចេញដឹងបង្ហើមចូលដឹងហ្នឹងដូចមិនបាច់ខំចាក់សមាធិរហូតបច្ច័យសមាធិឡើងកាន់អត្តនាសមាធិតាមរយៈដងក្តាមចំណុចហ្នឹងឯងតែតាមបៃគឺសតិអ្នកធ្វើអ្នកស្វាងចិត្តចិត្តនិយាយកម្មខានមួយហ្នឹងនិយាយណានិយាយណាមនុស្សបាត់ទៅផ្សេងអត់ផ្សេងជាអ្នកដោយកម្មខានតែស្វែងរកអារម្មណ៍ស្វែងរកស្គនស្វែងរកអីលំបាកកម្មខានទាំងខានផ្សេងចូលដូចជាស្មានចាំដាច់ទៅស្វែងរកឯណាផងព្រោះព្រោះនឹងវានៅក្នុងរៀនចាយចៅខំចិត្តមិនកើតតែមានមកប្រាំងមិនបាច់តាំងទៅស្វែងរកទៅទីដូចក្នុងទីណាឲ្យទៅយើងដឹងឲ្យយើងមានឥឡូវនេះយើងនិយាយប្រគុណម្ចាស់បកណ្ណាគតបតបាទបងប្អូនទាំងអស់កុមារាកុមារីគាត់តែមានដាក់ដូចដូចនេះណាណាក៏មានដែរមានដូចដូចនេះតាំងគ្នាអត់មានណាណាអត់មានដូចនេះអញ្ចឹងយើងក្រំតែរៀនវិធីសាស្ត្រដើម្បីយកទៅអនុវត្តចំបានជាសាលារៀនគាត់មណ្ឌលមកឆណ្ឌលមណ្ឌលនេះគឺជាមកសិក្សានៅវិធីសាស្ត្រសម្រាប់យកបកសាំងសមាធិដោយខ្លួនឯងមិនមែនយើងនៅក្នុងនឹងរាប់ពាន់ឆ្នាំណាយើងមិនដែរយើងទៅណេះទៅណោះអញ្ចឹងមកមកបរៀនអត់ចេះទៅតែនៅណាក៏ទៅទៅណាបើថាចាំបង្ឆៃទៅខែមទៀតទៅនៅក្នុងខ្លួនវានឹងដែរបើណាត់ជាតាមទៅទៅទឹកចោលទៅចឹងបានឥឡូវមានជាតាមមួយនិយាយមួយនិយាយនឹងហាក់ដូចជាបឋមនៅឆ្ងាយទៅខ្លួនឬក៏នៅក្នុងកបិចតាមទូចាក់តោតាមចឹងទៅហោពេលធ្វើធម្មតាជាតាមគាត់ថាក៏អត់មានធ្វើសុខតហើយគាត់ចាត់ថាបឋមគឺនៅឆ្ងាយទៅខ្លួនឬក៏បកធម៌នៅក្នុងទូរិគាត់ចាក់សោតទៅឬក៏បកធម៌នោះគឺនៅចំចំណុចណាដែលមានទេវលាទៅធ្វើកាយយើងគិតមើលយើងមិនគួរប្រើភាសារកទៅធ្វើផោះនេះហ៎ព្រោះដំណើរចេញចូលវិញក្តាមយមនោះគ្រប់តែប្រឹកប្រណាក់គ្រប់តែទេវលាសតែនៅក្នុងចិត្តទៅនៅនឹងអញ្ចឹងហេតុអីបានជាអត់មានទេវលាបានមិនគេយើងទៅអលិទ្ធបង្ហើមចេញបੰតោដឹងក៏ប៉ុណ្ណឹងមានពេលហ่ะមានពេលធ្វើដែរចាំមិនអស់ទេនឹងគេហៅយើងប្រមាណរហូតដល់អ្នកដែលមានអ្នកដែលបានខោហើយបាក់ទៅវិញ
ចេះហើយបាត់ទៅវិញដោយសារគាត់ចាំរកពីណារកពីគាត់គិតតែពីធ្វើការនេះទៅលេងទៅការនេះទៅលេងទៅស្វែងគុំផ្ទះទៅដេកចឹងទៅគាត់គាត់មិនស្គីសំណំមករកបានពេញចូលនោះធ្វើមិនបានអត់ពេលឲ្យខនោះកាន់តែឆ្ងាយហើយរលឹកចាក់ខ្លួនបាត់ទៅនឹងយើងរួមនៅក្នុងដីប្រមាថនៃទូទាំងសូមដែលយើងអង្គុយមកឆ្លែតលើទឹកនោះក៏យើងអាចកសាងឋានៈសមាធិបានដែរនេះអង្គុយទទួលគ្នាហ្នឹងតែកុំនិយាយគ្នាហ្នឹងព្រោះយើងអាចកសាងឋានៈសមាធិបានដែរបាទពេលណាទៅច្បាស់ទៅគឺនិយាយយ៉ាងទៅយើងត្រូវនាំគ្នាឆ្លៀតលៃរលឹកដំណើរទៅចូលតែមែនស្ដីទៅយ៉ាងគឺនៅលើទឹកស្ដីបានដូចនេះគេលើកដៃអីតែចឹងទៅតែអង្ហើចេញចូលមកសុខចឹងទៅគឺនិយាយនិយាយទៅយើងអាចស្ដាប់បានផងអាចសង្កត់នៅចិត្តអង្ហើចេញចូលឲ្យស្មោះបានមានទៅមានចោលកោសសាឡានៅទឹកគ្រូបៀននៅទឹកហ្នឹងធ្វើទៅមានទោះអីគ្រូតែនៅបរោហ្នឹងធ្វើទៅមានទោះអីកាក់អ្នកបតិកោជួបដៃធ្វើត្រៃចំតាមពេលសម្រាប់ហ្នឹងទៅខោតបាយជនបរហានចេញចូលរលឹកទៅមានទោះអីដឹកសង្ឃនាំយានបល័យទៅយានយានទៅចឹងទៅលោកគ្រូចឹងទៅដូចយានធំគេសំឡំទៅរត់ណានចេញចូលទៅមានទោះអីអត់ទៅអរិយទោតោមិនខានកតមកពីកោតាមទៅចាំបាញ់យាពេលទៅហើយសម្រាប់ទីយើងទីឡាងទៅទីឡាងក៏យ៉ាងធ្វើនឹងឡាងចាំមកឲ្យពេលណាទៀតពេលនឹងមិនកំធ្វើទេគឺតែតែដំណំផ្សេងដំណទៅដំណកន្លំទៅចង្ការឡាងជីទីម៉ៅនោះមួយម៉ៅនោះកន្លះម៉ៅនោះដល់មិនកំធ្វើទេចាំបាញ់យាពេលទៅចាំឲ្យម៉ៅនៅពេលទៅធ្វើទៅគឺគេយើងទៅដំណេកពេលដេកស្ងៀមស្បានមកខាងទៅប្រមូលចិត្តដាក់នឹងព្រឹងរលឹកដំណើរចេញចូលអញ្ចឹងទៅទុះអញ្ចឹងមានតោះឲ្យមានពេលណាទៀតមិនគំធ្វើទៅចាំមកឲ្យពេលទៅទៀតទីព្រោះរបស់នៅខ្លួនដល់របស់ស្វែងនៅព្រៃបានយើងគួរស្វែងរកពេលវេលាទៅរករបស់នោះចូលមករបស់នៅនៅក្នុងចំណោះនឹងនៅក្នុងខ្លួនយើងនឹងមិនគំធ្វើទៅតែមករបស់ធម្មជាតិចែកឲ្យតាមពីព្រេងនេះឲ្យជាប់តតទេបងនេះមកទៅយាមអត់ដឹងអត់ដឹងថាទៅមិនទៅឥឡូវដឹងហើយឥឡូវដែលយើងដឹងហើយទាំងវ័យ3ទាំងកមារាកមរីយុវជនជីវិតនារីរហូតដល់និស្សិតបញ្ញវន្តរហូតដល់វ័យកបាល់វ័យចាស់ទាំងអស់យើងគួរតែនាំគ្នាកសាងចិត្តដល់ខ្លួនឯងការសន្សំសេចក្តីស្មោះនៅពេលណាដែលយើងរលឹកដំណើរចេញចូលនៅក្នុងអរិយាប័ត្រ4ដូចដែលខនឹងទៅទោះទៅឆ្លងកណាក៏ដោយឈ្មោះថាការកសាងចិត្តស្ងប់នេះចិត្តស្ងប់យ៉ាងណាក្នុងសម័យដែលយើងរលឹកដំណើរចេញនៅខាងចូលចេញដឹងទៅដឹងទៅយើងរលឹកតែដំណើរចេញចូលហើយដឹងចឹងយ៉ាងម៉េចចិត្តក្នុងខណៈនឹងស្ងប់បាទរបបនេះมันបានទៅខំចិនមកហើយมันបានទៅកពុះចិនមកហើយมันបានទៅស្គះស្គៀលចិនមកហើយมันបានបង្កើតបញ្ហាដល់ទឹកចិនមកហើយនឹងទៅដល់
ពេលដែលយើងសន្សំយើងរលឹកបានពេញទៅចិត្តយើងអត់មានទៅប្រទុសរាយចិត្តតែលះបញ្ហាដល់យើងក៏ស្ងប់សេចក្តីស្ងប់ដ៏តូចមួយនឹងជាបច្ច័យនឹងជាបរិស្ស័យនៃសេចក្តីស្ងប់ផុតនេះនេះសេចក្តីស្ងប់តូចហ្នឹងណាវាជាបរិស្ស័យនៃសេចក្តីស្ងប់ផុតដូចភ្លើងយ៉ាងភ្លើងលើតូចមួយវាជាបរិស្ស័យនៃភ្លើងដែលឆេះផុតនេះទៅកំពុងនិយាយឃើញភ្លើងតូចបន្តិចនឹងឆាប់ឆេះផ្ទះបោះឆាប់វានៅតែវាតូចទេតែបើសិនជាបានសម្រាំងទៅ2 3តោនទៅបាក់វាវារៀលធំទៅតែបើសិនជាបានសំណើទៅបាក់វាវិញឡើងមកកាន់ទៅជឿឡើងហើយឡាក់លុបបើបាក់វាផ្ទះនៅឆេះដូចដាក់ផងមកហើយឆេះទៅផ្ទះស្មោះភ្លើងតូចហ្នឹងយ៉ាងណាមិញសេចក្តីស្ងប់ដ៏តិចដែលបិទកំឡោចនៅទោសៈដែលផលិតនៅទោសៈដែលយើងសន្សំវាច្រើនទៅមួយថ្ងៃតិចមួយថ្ងៃតិចរហូតដល់សេចក្តីស្ងប់នេះឡើងចំណាស់ឡើងចាស់រហូតដល់បុគ្គលឯងមានសេចក្តីស្ងប់មិនមកក្នុងអរិយបទរឹកជាល្អចរិយាសម្បត្តិល្អគឺថារហូតដល់ផ្លែខ្លួនទៅជាពលរដ្ឋល្អដែលសាងជាសន្សំសេចក្តីស្ងប់នេះព្រោះសមាធិកម្មណាបន្តទៅក្រានទៅរំលែងកើតនៅសមាធិភេទនឹងវាជាបនិស្ស័យការយកពេញត្រូវនេះចិត្តដែលយើងបោះកំអាតែបានបង្ហើមចេញចូលយូរយូរទៅវានឹងខ្លាយទៅជាអ្វីមួយជាលទ្ធផលណាវាខ្លាយទៅជាអ្វីមួយជាលទ្ធផលយើងដកខាត់រាល់ថ្ងៃចម្រើនរាល់ថ្ងៃទៅធ្វើឲ្យខួរក្បាលស្អាតធ្វើឲ្យចិត្តស្អាតចិត្តបរិសុទ្ធរហូតដល់បង្កើតនៅសភាវៈនៅគុណធម៌ដែលទៅដូចមានជាសានិពលថាតាមោជៈទៅទេបរិធិសក្ខៈនិងសមាធិនៅបានបៃតងតោខាងកម្មតិនឹងការសន្សំដែលដង្ហើមចេញចូលក្នុងអរិយាបទនេះអរិយាបទដើរអរិយាបទជិះអរិយាបទឈរអរិយាបទអង្គុយទីមួយនាំឲ្យមានផាសុខភាពនេះតាមរៀនតាមព្រោះរៀនតាមយើងនេះមានតែស្វែងមិនស្លាក់មិនឈាមដើរល្អមានឈាមស្វាខួរក្បាលជាក់នេះដឹងលទ្ធផលទីមួយឯងការសន្សំនៅខាងសមាធិធ្វើឲ្យមានផាសុខភាពតាមត្រៃរ៉ាលទ្ធផលមួយទៀតធ្វើឲ្យចិត្តប្រាសចាក់នៅសេចក្តីខ្វល់តាមពេលវេលាព្រោះនៅពេលដែលយើងដរង្ហើមចេញវែងចូលវែងបានច្រើនទៅចូលបដរសតខាងក្រៅបដូរចូលទៅខាងក្នុងខ្លួនហើយវាបញ្ចេញនៅខ្ចលមិនស្អាតនៅខាងខ្លួនទៅខាងក្រៅវាហៅដូរបរិយាកាសណែតែយើងធ្វើដរហំចេញចូលហ្នឹងគឺយើងដូរបរិយាកាសមិនស្អាតទៅជាស្អាតយ៉ាងដូរខ្ចលដូរខ្ចលពេញខាងក្រៅចូលទៅតែចេញខ្ចលខាងក្នុងមកដូរ
ដូរយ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 ូរទៅធ្វើឲ្យចិត្តបាត់សេចក្តីខ្វល់និងលទ្ធផលឡើងចិត្តបាត់សេចក្តីខ្វល់សេចក្តីខ្វល់ខ្វាយកើតចិត្តមួម៉ៃទៅសំសំទុះច្រើនស្មាក់ស្មាញច្រើនលំបាកចិត្តច្រើនដែលយើងចេះតែដកហើយចេញទៅទៅកលាំងមកកលាំងខ្លួនកលាំងមកបាត់ដេរីរីនឹងបាត់សេចក្តីខ្វល់ណាបាត់សេចក្តីខ្វល់ហើយដល់យើងចេះតែសំសំរាល់ថ្ងៃទៅដល់បាត់សេចក្តីខ្វល់ទៅវាខើតសេចក្តីសប្បាយណាសេចក្តីសប្បាយសេចក្តីខ្លាក្នុងចំណិតចិត្តយើងខ្លាចិត្តយើងសប្បាយធ្វើឲ្យកាយវិធិមមួធ្វើឲ្យស្មារតីរឹងប៉ឹងជាហើយចិត្តកលៈមួយកាយកលៈមួយចិត្តកលៈនៅវិចារវិចិត្រមានយ៉ាងម៉ងចិត្តរៀលចិត្តចម្រើនឡើងតបតបហូតដល់លពេលសេចក្តីសប្បាយកើតឡើងច្រើនទៅវានាំមកនៅសេចក្តីស្ងប់នៅយើងដល់ទៅសប្បាយស្ងប់ហើយទៅស្ងប់ដល់សុខដល់ស្រួលចិត្តនឹងណោដល់ចិត្តនឹងណោធ្វើការងារអីចេះតែសម្រាប់វាចេះតែទៅមកហើយចេះលឺចេះខ្លាធ្វើការងារបានរៀនរៀនចេះរៀនចាំខ្លាំងជាប់ហើយដល់ធ្វើទៅជាគ្រូបង្រៀនហើយទៅជាពេទ្យហើយគាត់ទៅជានេះទៅជានោះអីចឹងទៅអ្នកធ្វើស្រែចម្ការក៏បានសម្រេចអ្នកធ្វើពាណិជ្ជកម្មក៏បានបោះបោលក្រៅចិត្តនឹងធ្វើលឿនប្រសមតិកាឡើងតាមរយៈបុគ្គលនឹងមានសិលនឹងសន្សំនៃចិត្តជាសមាធិជាប្រសមតិមិនក្តៅក្រហាយតែឡើងមកមិនក្តៅក្រហាយទេហើយរបស់ណាដែលកើតឡើងមិនក្តៅក្រហាយបងនឹងមិនអលៀកដៃទេមិនអលៀកដៃមិនអលៀកជើងទេហើយបើមិនអលៀកហើយដៃយកទៅចាយយកទៅបាក់ទៅវាជួយបកបរហូតដែលយើងបានសក្តិបំរំលានៅក្នុងសង្គមជាតិព្រះសាររហូតដល់អង្គអញ្ចឹងយើងគិតថាពលរដ្ឋល្អនេះយើងគិតបន្តិចលើព្រះសារមកប្រទេសល្អមកអំពីពលរដ្ឋល្អប្រទេសក្រណជាដែនដីវាមិនចេះអាក្រក់មិនចេះល្អទេដែនដីគាត់នៅប្រើជាសារតែប្រទេសល្អមកអំពីប្រទេសល្អមកអំពីពលរដ្ឋល្អពលរដ្ឋល្អមកអំពីសិលធម៌ល្អមកអំពីចរិយាធម៌ល្អមកអំពីចំណេះចេះដឹងល្អនេះពលរដ្ឋល្អបើសិនជាពលរដ្ឋទាំងអស់មានចំណេះចេះដឹងល្អមានចរិយាធម៌ល្អមានសិលធម៌ល្អអញ្ចឹងនៅក្នុងសង្គមគេហៅសង្គមល្អអញ្ចឹងចរិយាក្តីចំណេះដឹងក្តីហើយសិលក្តីមាននៅក្នុងអាណាទេមាននៅក្នុងចិត្តនោះមិននៅដើមឈើទេហើយក៏មិនមែននៅព្រៃឈើមិនមែននៅភ្នំមិនមែននៅបឹងនៅសមុទ្រទេគឺនៅក្នុងចិត្តមនុស្សអញ្ចឹងបើចិត្តមនុស្សមានសិលមានសមាធិសន្សំនៅក្នុងស្ងប់មិនលោកលឹងមិនធ្វើខ្លួនមិនបៀតបៀនចិត្តតៃមិនបង្កលក្ខណៈដាច់ទៅហើយទេ
អញ្ចឹងទឹកដីស្ងប់មិនមានខ្មាំងនោះអញ្ចឹងមនុស្សម្នាក់ស្ងប់ចុះបើមនុស្សពីរនេះទៅស្ងប់ដូចគ្នាតែអញ្ចឹងទៅស្ងប់បាត់នៅទៅស្ងប់ស្ងប់តតមកទៅម្ល៉េះហើយស្វាតក្នុងប្រទេសមួយមួយស្វាតទៅជាស្វាតល្អណាដល់ស្វាតទៅណាមនុស្សណាដែលមានសិលធម៌មានវិជ្ជាចេះដឹងពិតប្រាកដមនុស្សនឹងហៅថាអ្នកកាន់ច្បាប់អ្នកកាន់ច្បាប់ហើយណ៎ហ្នឹងអ្នកគោរពច្បាប់អ្នកតែងច្បាប់អ្នកអនុវត្តច្បាប់អ្នកកាន់ច្បាប់អ្នកគោរពច្បាប់ខ្លួនឯងបើយើងចង់ឲ្យបានប្រទេសសកលភាពយើងក៏បាច់ចង់និយាយថាឲ្យអាណាកាន់ច្បាប់នោះគឺខ្លួនយើងឯងជាអ្នកគោរពច្បាប់គឺយើងគិតថាខ្លួនអញជាអ្នកប្រើប្រាស់ក្រឹតច្បាប់នេះឲ្យច្បាប់ពលមានច្បាប់ពណ៌ហើយច្បាប់ដីបាត់ប្រទេសគឺបញ្ញត្តិជាច្បាប់រដ្ឋធម្មនុញ្ញច្បាប់រដ្ឋប្រវេណីច្បាប់ព្រហ្មកម្មច្បាប់មួយណាមួយច្បាប់ធម្មជាតិចៅសិលខោដែលមានក្នុងចរិតរបស់បាក់មានណាតែងអានឹងជាណាតែឡើងមកវិញក៏តាមនេះច្បាប់ខាងក្នុងនេះក៏ប្រើជាច្បាប់ខាងក្រៅដូចជាច្បាប់រដ្ឋធម្មនុញ្ញហើយវាច្បាប់ទូទៅបានយើងសាខាមកមករដ្ឋបវេននេះនេះច្បាប់ព្រមតាំងច្បាប់ទាំងអស់នេះដែលអំពីច្បាប់រដ្ឋធម្មនុញ្ញអស់បាត់ក៏ខំនឹងតាមឡើយដល់ស្អីដែលស្វាមនុស្សទាំងអស់នឹងវាអត់មានសិលមានសិលធម៌អត់បានទៅតែជាច្បាប់មកមនុស្សយើងកណ្ណាអត់មានសិលធម៌ទេអត់ចេះគោរពបរណភិបរៀងកាយរបស់ខ្លួនទេហើយអត់ចេះគោរពបរណភិបផែនដីដែរណាអញ្ចឹងកណ្ណាបានមិនចេះគោរពបរណភិបផែនដីបរណភិបរៀងកាយរបស់ខ្លួនទេបន្តច្បាប់ហ្នឹងមកដើម្បីគេហៅថាអាចញាអាចញាដើម្បីបង្ខំចិត្តឲ្យមនុស្សក្នុងប្រទេសហ្នឹងគោរពច្បាប់បើមិនជាណែមិនគោរពច្បាប់ទេគេត្រូវតែកាត់ទោសជាស្នាក់លហុស្នាក់មិនឈឹងនិងស្នាក់ព្រមតាំងណ៎ទៅកាត់ទោសតែហ្នឹងដើម្បីបង្ខំមនុស្សឲ្យគោរពច្បាប់អញ្ចឹងដល់ពេលដែលយើងមានច្បាប់ធម៌នេះសិលធម៌ចរិយាធម៌នៅក្នុងខ្លួនយើងមកទៅហើយនេះមេត្តាសម្មាជីវៈសន្តិសុខសច្ចៈនិងអត្តមត្យយើងមានធម៌5នឹងក្នុងខ្លួនយើងទៅហើយយើងក៏បានសម្មាជីវៈទៅហើយតែមានណាមួយនឹងធ្វើនៅអំពើបាបឡើយច្បាស់ទាំងអស់ដែលបានកែនឹងគឺមិនមែនកែមិនបីគឺចង់កែទេញាតិលោកព្រោះច្បាស់ទាំងអស់កែទៅមនុស្សណាមនុស្សមិនគោរពនៅតរណភាពទឹកដីមនុស្សមិនគោរពសិទ្ធិរបស់មនុស្សឡើយដល់មនុស្សមិនគោរពខ្លួនឯងបានបង្កើតទៅជាច្បាប់អីច្រើនម្លឹងហ្នឹងមនុស្សមិនកែច្បាស់ណាអញ្ចឹងយើងរកភាពទឹករកភាពទឹកគេហៅពលរដ្ឋល្អដូច្នេះកាលណាបើបុគ្គលម្នាក់ម្នាក់មានធម៌ទាំងឡាយ5មេត្តាសម្មាជីវៈស
សន្តោសសច្ចៈនិងអត្តមគ្គមានខតម្លាយ5នៅក្នុងខ្លួនហើយហើយខតាមនៅក្នុងសមាធិដើម្បីស្វែងរកចំណេះដឹងមួយទៀតខាងសមាធិជាដៃមួយសម្រាប់ឈោងចាប់យកនៅវិជ្ជាជីវៈផ្សេងផ្សេងតែយើងថាបើគ្មានសមាធិរៀនអត់ចេះណាអញ្ចឹងតើប្រមុខដំណើរចំណេះវិជ្ជាទូទៅទាំងអស់ទាំងផ្លូវលោកទាំងផ្លូវធម៌ដោយពឹងឯកទៅលើសមាធិជាមូលដ្ឋានអញ្ចឹងសិលនិងវិជ្ជាមានមានពីរសិលនិងវិជ្ជាអញ្ចឹងបើសិលមានវិជ្ជាមានសិលប្រកាសនៅសន្តិភាពនៅក្នុងរាងកាយវិជ្ជាប្រកាសនៅចំណេះដឹងដែលត្រូវស្វែងរកនៅអ្វីមួយនៅក្នុងលោកសម្រាប់ជាគ្រឿងឧបកម្មឬគ្រឿងឧបករណ៍សម្រាប់ការចិញ្ចឹមជីវិតកម្មដែលពេញជាមនុស្សទាំងអស់មានសិលនិងវិជ្ជាហើយមនុស្សនឹងហៅថាអ្នកដែលច្បាស់ដាក់មានច្បាស់ហើយនឹងឲ្យពលរដ្ឋល្អថាពលរដ្ឋល្អពលរដ្ឋល្អណាស់ហើយតែពលរដ្ឋល្អប្រទេសល្អល្អនៅខាងពលរដ្ឋល្អមានសិលនិងវិជ្ជាអញ្ចឹងបាននៅក្នុងតែប្រៃត្បាក់នៅក្នុងទំពេងទីសន្តិកាយនៃ14ជុំមួយព្រះហើយនឹងព្រៀមសាក់របស់ខ្លួនមើលព្រះលោកសួរថាមានព្រៀមដែលជាហើយថាព្រៀមនឹងតើខកម្លាំងតើបានព្រៀមប្រកាសអានេះអានោះព្រះលោកចេះសួរសួរទៅនៅសារខកពីសាលវិជាជាមុខជើងក្រោយអញ្ចឹងបានប្រពន្ធលោកតូនវណ្ណសិលវិជារបស់ព្រៀមលោកទីមានលក្ខណៈផ្សេងវាលក្ខណៈសង្គមហើយបើព្រះនិពលសិលនិពជាដែលហៅថាសមណៈហើយតែព្រៀងដូចគ្នានោះលោកក៏សម្ដែងលោកបានលើកដល់លោកសត្រានោះសម្រាប់ពរឡាឥឡូវនេះយើងកំពុងនាំយកស្ថានពរឡាអញ្ចឹងនៅនិយាយលោកតាម្នាក់ម្នាក់ដែលនាំយើងធ្វើសមាធិនឹងឈ្មោះថាពរឡានឹងឈ្មោះថាសង្គមឡានឹងឈ្មោះថាមនុស្សឡាអ្នកប្រតិបត្តិតាមស្ដាប់តែមកថាសំខាន់ណាស់ដែលយើងនិយាយពីពុទ្ធសាសនានិងសង្គមគឺនៅក្នុងនោះហ្មងអញ្ចឹងយើងគួរតែនាំគ្នាប្រឹងខំប្រឹងទាំងដើម្បីសមរភាពខំប្រឹងទាំងដើម្បីចាស់ទាំងអស់បន្តនៅសិលដែលជាធម៌មួយតាំងពីបរមរាណមកដែលបានកាត់ហើយនៅបង្កើតនៅស្ថានភាពសមាធិនៃយបការមានគលើសាលាថ្មីកាលឡើងហើយគឺសាលាអប្រជិតសាលាកសាងចិត្តនៅតាមខេត្តមានតាមស្រុកមានតាមភូមិមានណាណាតាមវត្តភូមិនៅសាលាកសាងចិត្តកាលឡើងយើងគួរតែនាំនូវជាតិពេលវេលាយកមកសិក្សានៅសមាធិថ្មីកាលកាលឡើងនេះក្នុងផ្នែកគប់ផ្នែកសម្រាប់ដូចផ្នែកស្ដីផ្នែកចិត្តផ្នែកកាយផ្នែកចិត្តជាងជាតិទៅសំខាន់ចាំចេះចាំចេះមិនចាំទេចេះតែនាំមកធ្វើនាំមកបានបាត់ទៅហើយគ្រូបង្រៀនតបតំណសិស្សបើមានសិស្សមានគ្រូសួរថាខ្ញុំចង់រៀនតើទៅរៀននៅណាណា
mặt trận đó, bật đó.